បលូរេនីជេទីមេត្រីលើកឡើងអំពីកិច្ចការងារសពរសុធរបាទជាពិសេសតាមរយៈការយកចិត្តទុកដាក់របស់រដ្ឋអភិបាលផ្ដោតជូននៅអណ្ដូងបាទក៏ដូចជាស្រះទឹកជូនប្រជាពលរដ្ឋនៃខេត្តគោដលចំនួន10ក្រុមនោះគេថាអណ្ដូងស្នប់ប្រមាណជា964អណ្ដូងរួមទាំងស្រះទឹកបាសាធរណៈប្រមាណជា54ស្រះត្រូវបានដាក់ឲ្យអនុវត្តការជាផ្លូវការហើយការពីរម្សិលមិញនេះនៅក្នុងភូមិអណ្ដូងរវៀងបាទឃុំ អន្តរងស្រុកបរិបូរនៃខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពរបស់ឯកឧត្តមរដិសភីជាអ ுக របុណ្ណរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍ជនបទឯកឧត្តមបដិទ្ធច័ន្ទដារុងរដ្ឋលេខាធិការក្រសួងអភិវឌ្ឍន៍ជនបទនឹងជានាយកគម្រោងបាក់បច្ចាក់ថាគម្រោងផ្គត់ផ្គង់ទឹកជនបទជំហានទី2ក្រោមហរញ្ញវត្ថុឥតសម្ដងរបស់រដ្ឋាភិបាលនៃសាធរណរដ្ឋប្រជាមរតចិនមានថវិកាប្រមាណ7.14លានដុល្លារអមេរិកសម្រាប់ដំណើរការសាងសង់អន្តងស្នប់និង ស្រះសហគមន៍នៅក្នុងខណ្ឌគោដៅទាំង10ដោយចាប់ពីថ្ងៃ25វិច្ឆិកា2019ដល់ថ្ងៃ25វិច្ឆិកា2023 អធិរធម៍វូកុនឈូនទីប្រឹក្សាសេដ្ឋកិច្ចនិងប្រតិកម្មរបស់ស្ថានទូតនាយសាធិរណរដ្ឋប្រជិមរដ្ឋចិនប្រចាំកម្ពុជាបានសម្ដែងកោតបោះសាទរចំពោះសមិទ្ធផលថ្មីនៅក្នុងការប្រឹងប្រែងរបស់មន្ត្រីអនុវត្តក្រុងនិងបានបញ្ជាក់អំពីកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរដែលបានកំពុងអនុវត្តក្រុងមាននីតិច្រើននៅក្នុងវិស័យប្រកួតប្រគុងទឹកស្អាតរួមចំណែកការបន្តថយភីបក្រៃក្រររបស់ប្រជិមរដ្ឋកម្ពុជាហើយសមិទ្ធផលទាំងនេះជាចំណងមិត្តភាពនៃប្រទេសទាំងពីរផងដែរ អជ្ជរំមរតសភីចៅអ ுக របុនបានមានប្រសាសន៍ថារដ្ឋハភិบาลនៃសាធារណរដ្ឋប្រជាមន្រ្តិជនបានផ្ដាល់ហេរ៉ាញ់ប៉ាទីនសម្បត្តិទាំងក៏ដូចជាជំនួយអសំណងជាច្រើននឹងតនពេលបេឌីតាមតម្រាការជាក់ស្ដែងដែលពុំមានលក្ខខណ្ឌស្មុគស្មាញនោះទេដើម្បីរួមចំណាយស្ដារនឹងអភិវឌ្ឍប្រទេសកម្ពុជាលើគ្រប់វិស័យជាពិសេស ថ្មីៗនេះមិត្តភាពដៃថែរបស់កម្ពុជាបានផ្តល់និងបដិញ្ញាបដលបន្ទាំទៀតនៅវស្សាំងការពីកូវីដ19ដល់កម្ពុជាថែមទៀតផងនេះគឺជាការរួមចំណែកដ៏សំខាន់ជាមួយនឹងរដ្ឋរដ្ឋាភិบาลក្នុងការជំរុញក្តីសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមគណៈដៃកម្ពុជាទើបបានឆ្លងផុតពីសង្គ្រាមនិងកំពុងមានដំណើរការចាំបាច់ក្នុងការស្ដារនិងអភិវឌ្ឍប្រទេសជាតិអធិរាជមបត្តិសភាចាបានបន្តថាអង្គស្នប់ចំនួន964អង្គនៅស្រះទឹកសហគមន៍ចំនួន54ស្រះដែលត្រូវបានសម្ពោធដោយប្រារព្ធជាផ្លូវការនៅពេលនេះបានធ្វើឲ្យ ពលរដ្ឋដែលជាអ្នកទទួលផលនៅក្នុងតំបន់របស់គម្រោងទាំងអស់ពុំមានក្តីកង្វល់ច្រើនទៀតសម្រាប់ការប្រាស្រ័យរូនប្រចាំថ្ងៃអគ្គនាយកមន្ត្រីសភាជាបានបន្តថាដងស្នប់ចំនួន964ដងនៅស្រះទឹកសហគមន៍ចំនួន54ស្រះនេះដែលត្រូវបានសម្ពោធបានប្រាស្រ័យជួយផ្លឹកការនៅក្នុងពេលនេះបានធ្វើឲ្យពលរដ្ឋជាអ្នកទទួលផលនៅក្នុងតំបន់ពុំមានក្តីកង្វល់ច្រើនទៀតអំពីការខ្វះខាតនៅទឹកសម្រាប់ការប្រាស្រ័យរូនប្រចាំថ្ងៃ